ើយអ្វីបានជាស្រីស្រីចូលចិត្តនៅក្នុងការបិទម៉ាស់ម្ល៉េះតើការបិទម៉ាស់ជួយឲ្យគេខ្លះទៅកាន់ស្បែកមុខរបស់យើងមុននឹងនិយាយទៅតោងទៅនឹងអាថាប្រយោជន៍របស់ម៉ាស់ចង់ឲ្យបងប្អូនទាំងអស់គ្នាក្រឡេកមកមើលពីស្បែករបស់ជនជាតិកូរ៉េសិនបងប្អូនដឹងទេនៅពេលដែលគេនិយាយថាកូរ៉េមានស្បែកមុខស្អាតគឺមិនចម្លែកទេគឺដោយសារតែប្រជាជនកូរ៉េគឺយកចិត្តទុកដាក់ខ្លាំងនៅក្នុងការថែទាំស្បែករបស់ពួកគេណាស់ដែលឡាយចំពោះ skin care ដែលពួកគេមិនដែលមើលរំលងនោះគឺការបិទម៉ាស់នេះតែម្ដងជាស្ដីបងប្អូនទាំងអស់គ្នាដោយព្រីម៉ាដានដែលជាអ្នកលក់ skin care ដល់ល្បីម្នាក់នៅក្នុងប្រទេសកូរ៉េអញ្ចឹងស្បែកមុខរបស់គាត់គឺម៉ត់ទន់រលោងស្រិលសឹងតែមើលរុនញើសមិនចង់ឃើញផងនេះបើសិនជាយើងយោងទៅតាមគណនី Instagram របស់គាត់ក្នុងនោះគឺក្រុមប្រភេទម៉ាស់ដែលគាត់ប្រើភាសាគឺជាប្រភេទម៉ាស់ដែលជួយផ្ដល់សំណើមជាតិទឹកទៅកាន់ស្បែកមុខរបស់គាត់និងជួយពន្យារភាពចាស់នៃស្បែកមុខប្រឆាំងទៅនឹងបញ្ហាជ្រួញដែលជាមូលហេតុធំដែលធ្វើឲ្យផ្ទៃមុខរបស់អ្នកលក់ skin care ម្នាក់នេះគឺមើលទៅម៉ត់ស្អាតខ្លាំងតែម្ដងអញ្ចឹងសរុបមកវិញការបិទម៉ាស់គឺពិតជាសំខាន់ណាស់សម្រាប់ផ្ទៃមុខរបស់យើងប៉ុន្តែបងប្អូនមានដឹងទេការជ្រើសរើសម៉ាស់មួយសន្លឹកមួយសន្លឹកយកមកបិទនៅលើផ្ទៃមុខរបស់យើងនេះគឺរឹតតែសំខាន់ទៅទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះខ្ញុំនឹងលើកម៉ាស់របស់ផលិតផល Lakamo ដែលជាប្រភេទម៉ាស់ steam cellម៉ាស់មួយប្រភេទនេះគឺមានសារធាតុសំខាន់រហូតដល់4មុខតែសារធាតុទូឯកដែលសំខាន់បំផុតនោះគឺបានចម្រាញ់ចេញពី stem cell របស់ផ្កាកុលាបម្យ៉ាងដែលមានឈ្មោះថា Aphyrus ផ្កាកុលាបមួយប្រភេទនេះគឺជាប្រភេទផ្កាកុលាបដ៏កម្រដែលគេបានដឹងថាវាគឺជាប្រភេទផ្កាកុលាបដែលមានដុះតែនៅតាមជើងភ្នំតកកដែលមានភាគច្រើនបំផុតនៅក្នុងប្រទេសស្វីសតែប៉ុណ្ណោះផ្កាមួយប្រភេទនេះគឺចាត់ទុកថាជាប្រភេទផ្កាដែលមាន stem cell ច្រើនជាងគេហើយក្រុមអ្នកជំនាញខាងសម្រស់បានធ្វើការយកស្ទីមសែលនៅក្នុងផ្កាមួយប្រភេទនេះមកធ្វើជាសារធាតុដ៏សំខាន់នៅក្នុងការថែរក្សាសម្រស់របស់មនុស្សមិនត្រឹមតែប៉ុណ្ណោះទេបងប្អូនទាំងគ្នាសម្រាប់ផ្កាផៃរ៉ូនេះផងដែរកាលពីឆ្នាំ2019កន្លងទៅនេះផ្កាកូឡាបអាផៃរ៉ូនេះគឺទៅតែនឹងទទួលបានពានរង្វាន់រហូតដល់2ពីស្ថាប័ន BSB ដែលគេបានចាត់ទុកថាជាផ្កាកម្រឬក៏ជាវត្ថុធាតុដើមដ៏កម្រនៅក្នុងគ្រឿងខូស្មីកនិយាយដល់ត្រឹមនេះប្រហែលជាមានបងប្អូនមួយចំនួនប្រហែលជាឆ្ងល់ថាហេតុអ្វីបានជាផ្កាមួយប្រភេទនេះសំខាន់យ៉ាងណឹងអញ្ចឹងបើសិនជាយើងយងទៅតាមអ្នកសិក្សាគីមីវិទ្យាម្នាក់ដែលមានឈ្មោះថាមីបែលគាត់បាននិយាយថាផ្កាមួយប្រភេទនេះគឺមានអត្ថប្រយោជន៍នៅក្នុងការជួយសម្រស់ឲ្យក្មេងជាងវ័យវាគឺជាប្រភពដ៏សម្បូរបែបនៃ stem cell ជាសារធាតុដ៏សំខាន់នៅក្នុង cosmetic ឬក៏នៅក្នុង skin care ប៉ុន្តែបងប្អូនទាំងអស់គ្នាមានដឹងទេសម្រាប់ stem cell នេះគឺគេមាន stem cell ច្រើនប្រភេទមែនទែនក្នុងនោះគេរាប់បញ្ចូលទាំង stem cell របស់មនុស្ស stem cellរបស់សត្វហើយនឹងស្ទីមសែរបស់រុក្ខជាតិចំពោះស្ទីមសែរបស់ផ្កាអាផៃរ៉ូនេះគឺជាប្រភេទស្ទីមសែរបស់រុក្ខជាតិដែលមានតួនាទីយ៉ាងសំខាន់នៅក្នុងការពន្យារភាពចាស់នៃស្បែកហើយវាបានជ្រាបចូលទៅក្នុងកោសិកាស្បែករបស់មនុស្សដើម្បីទៅពន្យារកោសិកាស្បែកកុំឲ្យចាស់កុំឲ្យជ្រីបជ្រួញទាំងអស់នេះហើយគឺជាលក្ខណៈពិសេសរបស់ផ្កាកូឡាបអាផៃរ៉ូដែលជាប្រភេទផ្កាកូឡាបដ៏កម្រនៅតំបន់ជួរភ្នំតកកផ្សារភ្ជាប់គ្នាជាមួយគ្នានេះផងដែរដោយក្រុមហ៊ុនរបស់ Lakamo បានគិតគូរអំពីសម្រស់របស់អ្នកប្រើប្រាស់ទៅក្រុមហ៊ុនបានជ្រើសរើសយកសារធាតុឬក៏ ingredient សំខាន់ទាំងនេះមកធ្វើជាសារធាតុផ្សំនៅក្នុងផលិតផលដើម្បីឲ្យអតិថិជនដែលបានប្រើប្រាស់ជាមួយនឹងផលិតផលរបស់ Lakamo ទាំងអស់គឺទទួលបានផលិតផលដែលល្អមានស្តង់ដារមានគុណភាពនិងទទួលបានប្រសិទ្ធភាពនៅក្នុងការប្រើប្រាស់ធ្វើឲ្យអតិថិជនរបស់ Lakamo កាន់តែប្រើប្រាស់កាន់តែទទួលបានផ្ទៃមុខស្អាតកាន់តែប្រើប្រាស់ផ្ទៃមុខកាន់តែក្មេងជាងវ័យ